បាទសួស្តីដល់គ្នាបាទអញ្ចឹងថ្ងៃនេះយើងនឹងចាប់ដើមទៅតវីដេអូរបស់យើងនៅមេរៀនបន្តបាទអញ្ចឹងយើងអរគ្នាមើលយើងមានតារាងរបស់យើងចេះមកបាទតមកគឺយើងទៅរចនាតារាងរបស់យើងបានស្អាតសិនបាទតមកយើង select ទៅវាមកហើយចុចកន្លែងនេះយក all border បាទនៅតារាងរបស់យើងបាទកន្លែងនេះបងប្អូនអាចចុច format វាមកបាទចុច format មកអូខេទៅជា custom បាទ custom បងប្អូនអាច select ទៅវាដាក់ថា dd ចុចខ្មែរបាទ dd mm 3ដងមកហើយ y 4ដងណាអូខេមកតំបាទ select ទៅចាបាទតោះមកចុចដើម្បីសរុបវាស្មើមកយកចំនួនបាទគុណតម្លៃរីមកឃើញតម្លៃសរុបរបស់វា enter មកបាទហើយដាក់នៅកែងអូមកបាទឃើញតម្លៃសរុបរបស់វាអញ្ចឹងបងប្អូនចង់បានជាសញ្ញាដុល្លារ select លើវាមកហើយចុចកន្លែងនេះមកបាទសញ្ញាដុល្លារបាទដល់ពេលដែលបងប្អូនបានអញ្ចឹងហើយបងប្អូនគោលបំណងនៃលំហាត់នេះគឺបងប្អូនអាចទីមួយគឺរៀបតារាងតិនដីហ្នឹងគឺដាក់រៀបវាទៅតាមលំដាប់របស់វាមកបាទ Excel សំទោសនៅក្នុងនេះគឺយើងត្រង់ item នេះយើងចង់ឲ្យ ABC ដល់ ABC អង្គរដល់អង្គរបាទអញ្ចឹងបងប្អូនអាច select លើ cell របស់យើងមកបាទហើយ copy វាមក Ctrl C ក៏បានបាទហើយចុច Ctrl V មកបាទ Ctrl V ចាអត់មកទេបាទបាទចូលទៅទាំងអស់មកបាទហើយចុច Ctrl C Ctrl V បាទពេលបងប្អូនបានចឹងហើយបងប្អូនអាចចុចទៅ sort វាបើអ្នកគេតម្រៀបវាសិនណាចុះបងប្អូនអាចចូលទៅកាន់ data បាទ data មកហើយយកពាក្យ sort បាទបងប្អូនជិះពាក្យ sort មករកពាក្យថា item គឺ sort ពី A ទៅ Z ABC ដល់ ABC អង្គរដល់អង្គរ Tiger អូខេមកជិះបានចាបាទពេលដែលបងប្អូនចុចបានចឹងហើយបងប្អូនចង់បូកសរុបវាទៅតាមលក្ខខណ្ឌរបស់វាបាទលក្ខខណ្ឌរបស់វាគឺបានន័យថា amount នេះយើងបូក ABC អញ្ចឹងបូកទៅ ABC អង្គរបូកអង្គរអញ្ចឹងយើងចូលទៅកាន់ data ម្ដងទៀតយកពាក្យថា sub total ណាបាទ sub total តមកត្រង់កន្លែង add exchange គឺបងប្អូនដូរឡើងត្រង់ field ត្រង់ column field ហ្នឹងអា column field ដែលបងប្អូន select នេះបាទដែលបងប្អូន sort ហ្នឹងបាទអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកនេះលេខដាក់ item នេះ item នេះអញ្ចឹងណាបើសិនជាបងប្អូន sort ផ្នែក date អញ្ចឹងបងប្អូនដាក់លេខ date ហ្នឹងមកតែឥឡូវបងប្អូន sort ផ្នែក item យកតែផ្នែក item មកតម្លៃដែលបងប្អូនបូកសរុបគឺ amount អញ្ចឹង amount ផ្នែកខាងនេះបាទតមកកន្លែងត្រង់កន្លែង refresh current sub total មានថាយើងអាកន្លែងដែលវាជាប់គ្នាឲ្យវា replace ទៅឲ្យវាឲ្យវា override វាចោលទៅអានេះ summary below data មានថាយើងឲ្យវាបូកសរុបតែផ្នែកដែលយើងឲ្យវាបូកសរុបតែផ្នែកដែលយើងឲ្យវាបូកគេថាឥឡូវខ្ញុំបូកតែផ្នែក amount បាទអញ្ចឹងវាក្តោបយកតាមផ្នែក amount មួយតើបងប្អូនជិះអូខេមកបាទបាទអញ្ចឹងងាយបាទអញ្ចឹងតែប៉ុណ្ណេះមកយើងអាចបូកសរុបដាក់ ABC បូកមកជួរវា ABC អង្គរបូកមកជួរវាអង្គរតែម្ដងដល់ពេល Tiger បូកទៅមកជួរ Tiger តែម្ដងបាទអញ្ចឹងវាងាយតែម្ដងបើសិនជាបងប្អូនអាចចង់ចុចបូកចំនួនឲ្យវាទៀតអូខេដាក់មក quantity អូខេមកអញ្ចឹងចំនួនរបស់វានឹងបូកសរុបដល់យើងមិនចាប់ឲ្យធ្វើការបូកសរុបដោយដៃទេគឺបូក automatic លឿនតែម្ដងបានដូចគ្នាណាបាទអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេដើម្បីជួយចែករំលែកនៅការប្រើប្រាស់កម្មវិធី Excel បាទអរគុណច្រើនកុំភ្លេចជួយ Subscribe Like និង Share ផងណាអូខេបាយ